ដល់រដូវកាលប្រមូលផ្លែម្នាស់ទឹកឃ្មុំទៀតហើយពុកម៉ែបងប្អូនទាំងគ្នាបាទវ៉ាវបាទពុកម៉ែបងប្អូនទាំងគ្នាបាទពិតជាធំធំខ្លាំងមែនទែនបាទហើយនេះគឺជាសកម្មភាពរបស់អ៊ំខ្ញុំបាទដែលគាត់បានធ្វើការប្រមូលផលបាទជាមួយនឹងដំណាំផ្លែម្នាស់បាទដែលជាប្រភេទម្នាស់ទឹកឃ្មុំដែលដាំនៅក្នុងចំការផ្ទាល់ណាពុកម៉ែបងប្អូនទាំងគ្នាបាទគឺជាប្រភេទម្នាស់ធម្មជាតិបាទហើយពុកម៉ែបងប្អូនទាំងគ្នាបាទគឺធំធំហើយធ្ងន់ធ្ងន់ខ្លាំងមែនទែនបាទមួយសឹងតែ3 4គីឡូហើយបាទហើយនេះគឺជាប្រភេទម្នាស់ដែលប្រមូលផលដើមដៃណាអ្នកទាំងអស់គ្នាបាទដែលប្រមូលផលដើមដៃដូចជាបានខ្ទង់20គីឡូទេហ្នឹងអ្នកទាំងអស់គ្នាបាទហើយគឺជាប្រភេទម្នាស់ធម្មជាតិដែលយើងទុកចិត្តក្នុងការបរិភោគគឺវាមានរសជាតិឆ្ងាញ់ហើយអ្វីដែលសំខាន់គឺវាជួយទៅដល់សុខភាពណាហ្នឹងអ្នកទាំងអស់គ្នាបាទគឺល្អសម្រាប់សុខភាពគឺអត់មានដាក់ជីគីមីដាក់ថ្នាំគីមីទេអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលយកទៅទទួលទានគឺដឹងតែធានាជាមួយនឹងគុណភាពដូចជាធានាជាមួយនឹងសុវត្ថិភាពក្នុងការបរិភោគផងដែរបាទហើយសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលចង់បានម្នាស់ទឹកឃ្មុំនេះយកទៅទទួលទានក៏ដូចជាផ្លែឈើផ្សេងផ្សេងទៀតបាទយកទៅបរិភោគនិងទទួលទាននោះពុកម៉ែបងប្អូនទាំងអស់គ្នាបាទអាចធ្វើការបាទទំនាក់ទំនងមកកាន់ page របស់យើងបានឬក៏ពុកម៉ែបងប្អូនទាំងអស់បាទដែលនៅខាងរាជធានីភ្នំពេញអាចទៅរកទិញដល់ទីតាំងផ្ទាល់បានដែលទីតាំងខ្ញុំនឹងដាក់នៅក្នុង caption ខាងលើណាហ្នឹងហើយអ្នកទាំងអស់គ្នាបាទដូច្នេះបាទកុំភ្លេចបាទណាជួយគ្រប់គ្រងផលិតផលខ្មែរបាទណាដាំដុះដោយប្រជាកសិករខ្មែរហើយល្អសម្រាប់សុខភាពបាទណាហ្នឹងហើយគឺធានាជូនមិនមានជាតិគីមីទេណាល្អល្អតែម្ដងបាទហើយនេះគឺបន្ទាប់ពីអ៊ំគាត់បានកាត់រួចគាត់ក៏បានប្រមូលយកមកទុកណាហ្នឹងហើយទុកថ្លឹងនិងយកមកលក់ជូនពុកម៉ែបងប្អូនទាំងគ្នាបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាចង់បានបាទសូមចាំដងទៀតបានណាអាចទំនាក់ទំនងមកកាន់ page ដូចជាតាក់ទងតាមលេខទូរស័ព្ទនិងតាក់ទងមកទីតាំងដែលខ្ញុំបានដាក់នៅខាងលើបាទដូច្នេះខ្ញុំបាទសូមអរគុណសូមជម្រាបលាពុកម៉ែបងប្អូនទាំងអស់គ្នាបាទ។